អ្នកស្រឡាញ់កិត្តិយសសំណេរលោកពូខមីស្នាថ្ងៃទី25ខែកុម្ភៈឆ្នាំ2021ខុសគឺខុសហើយចង់កែសម្រួលឲ្យខ្លួនបានត្រូវគឺបំណងមិនល្អរបស់អ្នកខំសម្រួលនោះហើយវាជាកំហុសលើកទី2របស់អ្នកនោះបើអ្នកខំប្រកែកថាទេអ្នកមិនបានសម្រួលតែអ្នកប្រឹងសម្រួលគឺអ្នកបានធ្វើកំហុសលើកទី3ទៀតហើយចិត្តប្រឹងសម្រួលកំហុសខ្លួនជាអារម្មណ៍លំអៀងមកអញមិនងាយមានអ្នកឈ្នះអារម្មណ៍អញរបស់ខ្លួនក្នុងរឿងប្រភេទនេះទេបើអ្នកឈ្នះអារម្មណ៍អញដែលសន្ធប់មកលើចិត្តអ្នកក្នុងករណីបែបនេះបានអ្នកពិតជាមនុស្សអស្ចារ្យគួរឲ្យគោរពណាស់អ្នកជាមនុស្សស្រួលក្នុងការរាប់អានគ្នាណាស់អ្នកជាមនុស្សគ្មានអារម្មណ៍អញមករារាំងភាពដឹងខុសដឹងត្រូវហៅថាបញ្ញារបស់វិញ្ញាណអ្នកនោះទេមួយទៀតគេខុសបណ្ណាមួយនោះតែយើងប្រឹងនិយាយដោយចិត្តលំអៀងមកអញដើម្បីឲ្យអ្នកដតីឃើញថាបុគ្គលធ្វើកំហុសនោះបានធ្វើកំហុសធ្ងន់ជាងកំហុសដែលគេបានធ្វើនេះគឺជាទំនោររបស់ចិត្តមនុស្សដែរនេះគឺជាអារម្មណ៍អញគេខុសបណ្ណាមួយនោះតែយើងប្រឹងនិយាយដោយចិត្តលំអៀងមកអញដើម្បីឲ្យអ្នកដតីឃើញថាខ្លួននេះជាមនុស្សល្អអារម្មណ៍អញទាំងអស់គឺធ្វើឲ្យសភាពវិញ្ញាណដឹងខុសដឹងត្រូវហៅថាបញ្ញាគ្មានទេសភាពលោកីតាមទ្វារភ្នែកអាចបន្លំអ្នកដតីឲ្យច្រឡំថាខ្លួនគេនោះល្អមែនតែដំណើរធម្មជាតិចិត្តបុគ្គលប្រភេទនេះកំពុងតែសន្សំអាសវៈអាក្រក់ទៅឲ្យចិត្តខ្លួនឯងហើយអញ្ចឹងបានជាពូនិយាយថាឲ្យតែខ្លួនយើងកាត់ដឹងថាចិត្តខ្លួនយើងត្រឹមត្រូវទៅវាគ្រប់គ្រាន់ហើយនេះគឺជាដំណើរអារម្មណ៍អត់អញដំណើរអារម្មណ៍នៅលើមគ្គគឺសភាពអារម្មណ៍អត់អញរសជាសត្វប៉ុន្តែអារម្មណ៍លំអៀងមកអញគឺគ្មានទេនេះគឺសមាទិដ្ឋិហើយរសនៅក្នុងអសរភាពហើយគឺបានដឹងថាខ្លួនត្រឹមត្រូវគឺគ្រប់គ្រាន់ហើយចិត្តមិនរងអំណាចលោកធម៌រហូតដល់ទៅមានអារម្មណ៍ខ្លាចសម្ពាធខាងក្រៅនិយាយប៉ះពាល់គេហៅថាកិត្តិយសស្អីគេនោះនោះឡើយអារម្មណ៍ពូស្គិញខ្លាំងណាស់មនុស្សដែលនិយាយតែខ្ញុំនិយាយនេះខ្ញុំធ្វើនេះវានិយាយអញ្ចឹងអ្នកនេះធ្វើបែបហ្នឹងវាប៉ះពាល់ដល់កិត្តិយសរបស់ខ្ញុំខ្ញុំមានកិត្តិយសរបស់ខ្ញុំដែរថ្ងៃនេះខ្ញុំមានកិត្តិយសខ្លាំងណាស់ត្រូវបានគេអញ្ជើញមកក្នុងកម្មវិធីបែបនេះខ្ញុំចាប់ដៃរាប់អានជាមួយអ្នកនេះខ្ញុំបានថតរូបជាមួយជនល្បីនេះជាដើមក្នុងមโนពូដឹងយ៉ាងច្បាស់ថាបុគ្គលនេះជាមនុស្សប្រយ័ត្នប្រយែងការពារខ្លាំងណាស់កុំឲ្យអ្នកដតីណានោះនិយាយអាក្រក់អំពីខ្លួនបុគ្គលប្រភេទនេះមិនដែលមានអារម្មណ៍ស្អាតពីខាងក្នុងទេគឺដឹងថាខ្លួនមិនបានធ្វើអ្វីខុសនោះទេតែគេទុករឿងស្មោកគ្រោកដែលខ្លួនគេបានដឹងថាខ្លួនគេបានធ្វើរឿងស្មោកគ្រោកទាំងនោះប៉ុន្តែការខំប្រឹងបិទបាំងការពីរឿងស្មោកគ្រោករបស់ខ្លួនកុំឲ្យអ្នកដតីបានដឹងជាកិច្ចការងប់រស់របស់ចិត្តអ្នកការពារកិត្តិយសសម្រាប់ចិត្តពូអ្នកស្រឡាញ់កិត្តិយសគឺអ្នកថោកទាបនឹងហើយគ្រាន់តែឃើញសញ្ញាថាជាមនុស្សស្រឡាញ់កិត្តិយសពូដឹងតែមិនរាប់អានទេមួយទៀតគេច្រើននិយាយថាអ្នកនេះក្លាហានអ្នកនោះក្លាហានហ៊ានចេញមុខការពាររាសប្រឆាំងនឹងអ្នកមានអំណាចដោយអ្នកនោះគាត់ក្លាហានមិនខ្លាចអ្វីទាំងអស់ក្នុងភ្នែកមโนពូសម្លឹងឈ្មោះទៅបុគ្គលនោះដារំសង្ស័យស្ទើរតែ 100% ទៅហើយថានេះគឺជាបុគ្គលជាប់មុខមាត់កិត្តិយសភាពល្បីល្បាញធំណាស់ទោះគេបានធ្វើអ្វីក៏ដោយទោះគេជាប់គុកនឹងបានលះបង់អាយុជីវិតរបស់គេក៏ដោយចុះតែក្នុងភ្នែកមโนពូថាជាមនុស្សគួរឲ្យមើលងាយជាទីបំផុតជាប្រភេទមនុស្សអញធំណាស់ចង់បានកិត្តិយសចង់បានមុខមាត់ចង់បានភាពល្បីល្បាញចិត្តមនុស្សប្រភេទនេះទោះសម្លាប់មនុស្សក៏អាចទៅរួចដែរឲ្យតែសម្រេចគោលដៅកិត្តិយសភាពល្បីល្បាញនិងមុខមាត់របស់គេបញ្ញាពូមើលដឹងថាជាប្រភេទមនុស្សអញធំពិបាកនឹងធ្វើការជាមួយខ្លាំងណាស់ប៉ុន្តែបញ្ញានៃភ្នែកមโนពូមើលឆ្លោះចិត្តរបស់មនុស្សហើយដឹងថាជារឿងកម្របំផុតដែលមនុស្សធ្វើការងារប្រឆាំងនឹងផលប្រយោជន៍ផ្ទាល់ខ្លួនចិត្តមនុស្សប្រភេទនេះទី1មិនងាយរកបានទេទី2ជាចិត្តមនុស្សល្អគួរឲ្យគោរពបំផុតនេះហើយអ្នកក្លាហាននៅក្នុងភ្នែកមโนរបស់ពូ
ូសូមរំលឹកក្មួយក្មួយថាការយល់ធម៌គឺមានភាពចាំបាច់បំផុតដើម្បីឲ្យខ្សែវិញ្ញាណរបស់ក្មួយអត់អារម្មណ៍អញសមាទិដ្ឋិកម្លាំងនៃអារម្មណ៍សត្វដែលអត់អញវិលគិតត្រូវនឹងសភាពកម្លាំងចេញពីកលាបៈធ្វើឲ្យការគិតនោះចេញបាននៅសភាពបញ្ញាគឺការដឹងខុសដឹងត្រូវនោះណាក្មួយតែការយល់ពីកម្លាំងមិនមែនគ្រាន់តែឲ្យវិញ្ញាណយល់ពីដំណើរធម៌ប៉ុណ្ណោះទេគឺដើម្បីឲ្យក្នុងដំណើរជីវិតជាសត្វរបស់ពួកក្មួយក្មួយមានបញ្ញាផងដែរណាក្មួយបញ្ញាជាធម៌មេវងនៃកុសលធម៌ទាំងឡាយណាក្មួយអ្វីដែលពូពញ្ញុលរៀបរាប់ខាងលើគឺបញ្ញាហើយណាក្មួយពូពញ្ញុលនេះគឺចង់បញ្ញាអារម្មណ៍ក្មួយឲ្យដឹងត្រូវថាធម្មសក្ដិឆារបស់ពួកក្មួយក្មួយមិនមែនជាចែកគ្នាអំពីតែធម៌នោះទេណាក្មួយវិស័យចិត្តនិងគំនិតគឺវិស័យទស្សនៈក៏ជារឿងមានប្រយោជន៍ដល់ការជជែករបស់ពួកក្មួយក្មួយដែរណាក្មួយកាលណាក្មួយក្មួយអាចយល់ពីវិស័យទស្សនៈគឺច្បាស់ណាស់ក្មួយក្មួយត្រូវតែកើតជាសត្វចាប់ពីព្រំឡើងទៅព្រោះសត្វព្រំមិនមានសញ្ញា3នៅលើសម្បកព្រំទេណាក្មួយព្រំអត់ស៊ីព្រំអត់ដេកអត់ឈឺចុកដៃចុកជើងស្គីបរមាស់ហើយអត់មានរុនភេទទេណាក្មួយប្រុសនិងស្រីរបស់សត្វព្រំគឺចិត្តជាប្រុសឬស្រីនងតែម្ដងហើយសម្បកព្រំក៏មិនមែនជាសម្បកកាយកម្មភពដោយមនុស្សទេវតានរកប្រែទេណាក្មួយប៉ុន្តែគឺសម្បកជារូបអត់មានអារម្មណ៍សម្បកកាយទាញចិត្តឲ្យមានអារម្មណ៍ដោយសម្បកមនុស្សទេណាក្មួយដូច្នេះបើសត្វណាមិនចេះជជែកវិស័យចិត្តគំនិតឬវិស័យទស្សនៈច្បាស់ណាស់វិញ្ញាណនោះมันអាចកើតជាសត្វព្រំបានទេមុខតើកើតជាសត្វក្នុងកាមភពដោយសាររឿងធំរបស់ចិត្តវាគឺរឿងស៊ីចុកបុកទំពីរឿងរួមភេទនិងរឿងខ្លាចងប់នឹងហើយដូច្នេះក្រៅពីជជែកពីរឿងធัวដើម្បីឲ្យចិត្តមានសមាទិដ្ឋិក្មួយត្រូវជជែករឿងនយោបាយសង្គ្រោះរឿងបែបនេះបានត្រូវរឿងបែបនោះវាមិនត្រូវទេរឿងធ្វើអញ្ចេះចម្រើនធ្វើអញ្ចេះវិនាសខុសត្រូវខុសត្រូវដែលពូនិយាយលេងនឹងក្មួយក្មួយដែលនៅជុំវិញពូថាគឺវិស័យនិយាយដើមគេនឹងណាអញ្ចឹងហើយបានជាពូឮពួកវបយុទ្ធវានិយាយថាបើយើងជាមនុស្សល្អមិនត្រូវចេះដឹងរឿងគេអង្គុយនិយាយដើមគេនោះទេអារម្មណ៍ពូញោចហើយភ្ញាក់ពូតបទៅវិញថាសប្តាហ៍ថ្ងៃនេះអញរស់តែនឹងនិយាយដើមគេនឹងហើយមានតែពួកមនុស្សខូចទេឬពួកអារម្មណ៍វបយុទ្ធទេដែលវាយកពាក្យបើយើងជាមនុស្សល្អមិនត្រូវចេះដឹងរឿងរបស់គេទេនេះមកបិទមាត់កុំឲ្យនិយាយអាក្រក់របស់វាពូតបទៅវិញថាគឺជាកិច្ចការរបស់មនុស្សល្អដែលនិយាយដើមមនុស្សអាក្រក់មនុស្សខូចមនុស្សល្ងង់ធ្វើចេះមនុស្សជាប់លោកធម៌ញុកគូតនោះណាតែបើមិននិយាយរឿងនឹងមិនមែនជាមនុស្សល្អទេមិនឲ្យនិយាយយ៉ាងម៉េចបើឃើញទង្វើរបស់វាយើងស្គិញយ៉ាងនេះបើឃើញចរិតថោករបស់ពួកវាយើងស្អប់យ៉ាងនឹងនោះបើចិត្តអ្នកឯងមិនស្អប់ណែនដើមទ្រូងគឺមានតែសន្តានចិត្តរបស់អ្នកឯងគឺអញ្ចឹងដែរនោះហើយ។